Round 1. បាទល្អណាស់បាទថាខំខ្លារាជទៅ1ម៉ែត្រចិត្តជាងបាទដល់ពេលប៉ះអាហ្វ្រិកខាងត្បូង1ម៉ែត្រ8ជាងចាំមើលមើលចាំមើលឌីខុនក៏ថាយ៉ាងណាបាទសែនឌីខុនជាមួយខំខ្លារាជទាត់ឆ្វេងរបស់សែនចាប់ជើងគៀក្រោមឲ្យខំខ្លារាជដួលព្រូអាលេងដើមទីនឹងហ្មងបាទលេងដើមទីនឹងត្មងធាក់ឆ្វេងរបស់សែនគាត់ឆ្វេងខ្លារាជមួយមួយសែនក៏ធាក់មួយមួយបាទញាក់នេះគេញាក់ទាត់មួយសិនចេញពីសែនឌីខុនខ្លារាជបាទលោតលោតតិចតិចលោតលោតតិចតិចញុះក្រោមទៅទុតម្សងមើលវិញដែរបាទធាក់ឆ្វេងចាប់ជើងដល់លើដល់ថែមម្ដាយទៀតសែនកិច្ចផុតដល់ពោះចូលពុកចូលពោះបាទវាយបច្ឆាអូមួយដៃមាញ់មិញចង់ត្រេតខ្លារាជអាយ៉ាអត់បានទេបាទដៃក៏ល្អជើងក៏ល្អដែរនេះសែនឌីខុនមកពីអាហ្វ្រិកខាងត្បូង ឡារាជតាមវាយវិញតាមវាយដៃវាយមិនដល់វាយមិនដល់ទាត់ឆ្វេងចាប់ជើងប្រេតដៃអោនកិច្ចផុតឆ្វេងស្ដាប់ឆ្វេងចូលពេញមួយអាយ៉ាកដាលកំពុងតែមើលស្មារតីបស្រីភ្នែកឡើងរីកធំហើយអាយ៉ាកដាលកំពុងទៅរកសែននេះគុណប្រមូលស្មារតីមកវិញសិនអូយចូលឆ្វេងបាញ់មិញនេះបាទចូលឆ្វេងបាញ់មិញនេះល្ងឹតឈឹងរាប់ដល់3រាប់ដល់4ទៅភ្លឺមកវិញបាទទាត់ក្រោមលេងដៃហើយទាត់ក្រោមវាយលើទាត់ថែមរបស់ខ្លារាជសែនទាត់ក្រោមខ្លារាជវាយលើសែនទាត់ឆ្វេងខ្លារាជវាយស្ដាំថែមឆ្វេងថែមស្ដាំថែមស្ដាំថែមឆ្វេងជង្គង់សែនវិញដល់ទល់ជង្គង់សែនខ្លារាជវាយដៃបាទដោដៃយ៉ាងណាចូលស្ដាំទៀតហើយចូលស្ដាំពេញទៀតហើយស្រុតទៅហើយឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំពោះផងមុខផងកវាដួលភីងងើបមកវិញភ្លាមភ្លាមងើបមកវិញភ្លាមភ្លាមមិនឲ្យចូលពោះពីខ្លារាជមិនឲ្យចូលពោះមិនឲ្យចូលមកថែមទៀតហើយខ្លារាជតាមស្ដាំមួយទៀតអោតផុតតាមវាយទៀតហើយសិនធាក់ទប់ស្ដាំចូលពេញស្ដាំចូលពេញថែមឆ្វេងបច្ឆាកែកបច្ឆាកែកក្លោបច្ឆាចូលកែកវិញរបស់សែនឌីខុនសែនប៉ិនទ្រាំឆ្វេងស្ដាំមកវិញឆ្វេងស្ដាំមកវិញថែមទៀតរបស់សែនឌីខុនខ្លារាជខ្លារាជបាទចូលវាយស្ដាំវិញនេះបែបកង់ចេញមករៀបបែបនេះគឺពិតជាតាំងគឺពិតជាតាំងមែនតើហើយបាទសែនវាយដល់ខ្លួនឡារាជដល់ដង្ហើមទៅចូលមកដៃរបស់សែនចូលមកដៃវិញពីឡារាជកែងផុតដូចគ្នាចូលគៀដកថយទៅវិញសៅឆ្វេងថែមស្ដាំរបស់ឡារាជឆ្វេងសៅរៀងខ្លួនធាក់ឆ្វេងរបស់សែនអូយឆ្វេងស្ដាំសៅឆ្វេងកិច្ចផុតលូកពីរដៃមកវិញកិច្ចផុតទាញកចាក់ជង្គង់របស់សែនឌីកុនទាត់មកជើងម្នាក់ថែមស្ដាំម្ដាយទៀតសែនឌីខុនធាក់ចេញសិនដើរចូលពីរដៃរបស់ខ្លារាជអូហួយកងចេញព្រាមបាទចេញមកប៉េះមកប៉េះមកគឺណែនឡូណាទាត់មកជើងរបស់សែនឌីខុនទាត់មកជើងទៀតខ្លារាជមិនទាន់តបមិនទាន់តប ចប់ទឹកទី1 and now round 1 round ទី2ខំខ្លារាជបង្គោលក្រហមសែនឌីខុនបង្គោលខៀវខ្លារាជបាទរបស់ក្លឹបរាជកសីមានរិទ្ធញាក់ទៅទាត់មករបស់សែនទាត់ឆ្វេងមួយទៀតរបស់សែនអាយ៉ាខ្លារាជចង់អាយ៉ាទាត់ទៅវិញយើងจะឡោតខុសទំនងបន្តិចសែនទាត់ឆ្វេងខ្លារាជថយសែនទាត់ឆ្វេងខ្លារាជបាំងអូអូសែនសេរីសេរីឆ្វេងសែនទាត់ឆ្វេងទៀតខ្លារាជបាំងអាយ៉ាតែញយដល់ប្រយ័ត្នរបូតដៃប្រយ័ត្នឈឺដៃរោដៃចូលជើងថែមដៃលោដៃគ្នាវិញមកសែនទាត់ឆ្វេងខ្លារាជថយចូលគៀកបុកជង្គង់របស់សែនសែនធាក់ឆ្វេងផ្អាប់ដើមទ្រូងឆ្វេងស្ដាំសើយចាប់ដើមដូរដៃបានល្អមើលបាទឥឡូវសែនធាក់ខ្លារាជចេញម្ដង2មេហ្មងបាទលើក្រោមលើក្រោមបាទតែបែបស្រាលតែបែបស្រាលសែនហាក់ដូចជាពើតបាទរើបកម្លាំងនៅក្នុងទឹកទី2វិញល្អរើបកម្លាំងជង្គង់សែនជង្គង់សែនអាយ៉ាជង្គង់សែនអាយយជង្គង់សែនស្រុតឡើយខ្លារាជរកខ្លាដោះទាត់តែនឹងអែបនឹងចូលឡើយចូលតាក់បាសែនឡើយបាទមិនមិនអីទេបាទខ្លារាជរំកិលចូលតិចម្ដងបន្តិចម្ដងចាំមើលចាំមើលក្រែលុបប្រហែសបែរចូលតែម្ដាយបបាហើយបាទស្ដាប់ទៅស្ដាប់មកដោដៃស្ដាប់ជង្គង់សែនទាញក៏ជង្គង់សែនជង្គង់សែនជង្គង់សែនណែនទាត់ឆ្វេងណែនឆ្វេងម្ដាយទៀតណែនរបស់សែនឌីខុនខ្លារាជទប់ខ្លួនស្ទើរមិនចង់បានសែនកំពុងតែមានឱកាសសែនកំពុងតែគ្របខ្លារាជកំពុងតែឈរចាំមើលមិនដេញទេចាំមើលសែនមកច្រត់ណាអាវុធរបស់ខ្លារាជរៀងស្រាលជាងមុនបន្តិចសែនចូលវាយកែងអូគេចផុតបន្តិចតោដៃទាត់ស្ដាំរបស់សែនធាក់ឆ្វេងធាក់ស្ដាំថែមខ្លារាជចូលគៀកសែនចាប់ជង្គង់អញ្ញាកដាលបំបែក បាទមិនឲ្យមិនឲ្យខ្លារៀបថយពេកទេអាយ៉ាកណ្ដាលទាំងហើយហើយមកចូលទល់គ្នាសែនវាយវាយជ្រូបវាយវាយស្រុចខ្លាំងមែនទែននៅលើទឹកទី2នេះតើទៅរួចទេទៅមិនរួចទេខ្លារៀបដួលវិញម្ដងអាជ្ញាកណ្ដាលមិនរាប់ទេអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតតែម្ដងអាជ្ញាកណ្ដាលខ្វេះថ្មិញជួចេញពីខំខ្លារាជហៅពេទ្យពីរអ្នកមកពិនិត្យពេលស្ថានភាពរបស់ខំខ្លារាជចូលចំណុចត្រង់ណាខ្ញុំមើលសឹងមិនចង់ទាន់ដែលអាជ្ញាកណ្ដាលសម្រាប់ចិត្តបញ្ឈប់ភ្លាមភ្លាមអាចនឹងមានស្នាមរបួសផងក៏មិនដឹងអូហូអ្នកប្រដាល់អាហ្វ្រិកខាងត្បូងវាយបកនៅក្នុងទឹកទី2បាទយើងមើលយើងមើលស្ថានភាពនេះលោកស្ដាំទៅបាំងលោកស្ដាំទៅថែមឆ្វេងបាំងជាប់ទេប៉ុន្តែខ្លារាជរៀងស្រងល់ហើយបាទនៅពេលនេះរៀងស្រងល់ហើយបាទយោចវាយកែងត្រង់នេះតើបាទវាយបេះមកធៀមអូយតាមពិតមានស្នាមបែកដូចចុងចិញ្ចើមខាងឆ្វេងផងយើងមើលពីក្រោយបាទបេះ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 មកបាទបេះបេះបាទដៃដៃបាំងបាំងបត់នេះអូយឆាបឆាបកែងចូលចូលនឹងអឺចិញ្ចើមខាងឆ្វេងរបស់ខំខ្លារាជកន្លែងនឹងហើយដែលធ្វើឲ្យខ្លារាជស្រុតបាទកន្លែងនឹងហើយដែលធ្វើឲ្យខ្លារាជស្រុតហើយអាញាកដាលក៏បញ្ឈប់បាទទោះបីយ៉ាងណាក៏ដោយខ្លារាជបានទទួលការលើកទឹកចិត្តពីស៊ីម៉ងអូតចំនួន50ម៉ឺនរៀលបាទនៅក្នុងការប្រកួតមិត្តភាពអន្តរជាតិនេះអរគុណដល់ខ្លារាជ កីឡាករបង្គោលខៀវមកពីប្រទេសអាហ្វ្រិកខាងត្បូងទទួលបញ្ចេញជំនះដោយវាកីឡាករបង្គោលក្រហមខំខ្លារាជត្រូវលោកអាញាកដាប្រជុំនៅក្នុងទឹកទី2។